សម្រាប់ព័ត៌មានជាបន្តគឺតាក់ទងទៅនឹងកម្លាំងអាវុធហត្ថនៅខេត្តកណ្ដាលបានបង្ហាញមុខក្រុមចោរប្លន់7នាក់ជាសាធារណៈក្រៅពីមានកិច្ចសហប្រតិបត្តិការដ៏ស្វិតស្វាញរវាងកងរាជអាវុធហត្ថខេត្តកណ្ដាលនិងជាមួយអាវុធហត្ថរាជធានីភ្នំពេញអ្នកអាវុធហត្ថខេត្តព្រៃវែងបានធ្វើក្រុមចោរប្លន់ឆក់កក្រើកនៅទូទាំងប្រទេសត្រូវបានចាប់ខ្លួនចំនួន7នាក់ជាជនដៃដល់និងបាននាំយកមកបង្ហាញមុខជាសាធារណៈកែពេលរសៀលថ្ងៃទី20ខែមិថុនាដែលស្ថិតនៅក្នុងបរិវេណទីបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលក្រោមវត្តមានលោកទូចអ៊ីណានមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តកណ្ដាលនិងមន្ត្រីអាវុធហត្ថក្រោមអាវ៉ាតផងដែរលោកទូចអ៊ីណានបានដឹងថាជនសង្ស័យដែលត្រូវបានចាប់ខកខ្លួនដំបូងមានចំនួន5នាក់នៅថ្ងៃទី16ខែមិថុនាឆ្នាំ2017ធ្វើការដកហូតម៉ូតូចំនួន2គ្រឿងម៉ាកស្កូពីប.ស.ពាក់ស្លាកលេខភ្នំពេញ1 FK7083 និង1គ្រឿងទៀតម៉ាកនិចប.ស.ពាក់ស្លាកលេខព្រៃវែង1 K3622 និងធ្វើការដកហូតបានដាវដែកមួយដើមនិងទូរស័ព្ទ3គ្រឿងនិងសម្លៀកបំពាក់សម្រាប់ធ្វើសកម្មភាពខ្លែងភេទធ្វើសកម្មភាពខោចំនួន10និងអាវ5ក្រោយពីបានធ្វើការសាកសួរជនសង្ស័យទាំង5នាក់រួចក៏បានបន្តទៅចាប់ខកខ្លួនប៉ាក់ពួកចំនួន2នាក់បន្ថែមទៀតនិងធ្វើការដកហូតនៅវត្ថុតាំងម៉ូតូមួយចំនួនទូរស័ព្ទដៃ5គ្រឿងរួចដល់ថ្ងៃទី18ខែមិថុនាឆ្នាំ2017ក៏បន្តទៅដកហូតម៉ូតូចំនួន2គ្រឿងទៀតនៅហាងបញ្ចាំឃ្លាំងរំសេវជារបស់មិត្តភ័ក្ដិជនសង្ស័យលោកបានបន្តថាការចាប់ខ្លួនជនសង្ស័យទាំង7នាក់នេះគឺដោយសារតែទទួលបានពាក្យបណ្ដឹងពីជនគ្រោះចំនួន4នាក់នៅខេត្តកណ្ដាល2នាក់និងនៅខេត្តព្រៃវែងម្នាក់និងខេត្តស្វាយរៀងម្នាក់ដែលរងគ្រោះដោយសារតែក្រុមជនសង្ស័យទាំង7នាក់នេះបានធ្វើសកម្មភាពប្លន់យកម៉ូតូគណៈដែលជនគ្រោះកំពុងធ្វើដំណើរតាមផ្លូវ